ព័ត៌មានដែលតាក់ទងទៅនឹងតាក់ទងនឹងសង្គមគិច្ចវិញឃើញថាមន្ត្រីជាន់ខ្ពស់ក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាលោកបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ចំពោះបញ្ហាមនុស្សចាស់ជាពិសេសនោះគឺមនុស្សចាស់ក្រីក្រដែលមានឲ្យមានលក្ខណៈកាន់តែល្អប្រសើរនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ឯកឧត្តមគុណជាស៊ីនដែលជាអនុរដ្ឋលេខាធិការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានថ្លែងថារាជរដ្ឋាភិបាលបានដាក់ចេញនូវកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនទៅដល់គ្រួសារក្រីក្រគឺជាកម្មវិធីអន្តរាគមន៍មួយរបស់រាជរដ្ឋាភិបាលនៅក្នុងដំណាក់កាលនៃការរាតត្បាតជំងឺ COVID-19 សម្រាប់គ្រួសារដែលមានបានក្រីក្រប្រភេទ1និងប្រភេទ2ដោយប្រើប្រាស់នៅយន្តការដែលមានស្រាប់តាមរយៈការអនុវត្តនៅកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនទៅដល់ស្ត្រីមានផ្ទៃពោះនិងកុមារដែលមានអាយុក្រោម2ឆ្នាំជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ COVID-19 ជូនដែលមានពិការភាពចាស់ជរាដែលមានអាយុចាប់ពី60ឆ្នាំឡើងនិងគ្រួសារក្រីក្រដែលមានសមាជិកផ្ទុកមេរោគអេដស៍ដែលដឹកនាំគ្រប់គ្រងនិងអនុវត្តដោយក្រសួងសង្គមគិច្ចអតីតយុទ្ធជននៅយុវនីតិសម្បទាសហការសហការជាមួយនឹងក្រុមប្រឹក្សាជាតិគាំពារសង្គមរបស់ក្រសួងសង្គមគិច្ចបាទរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃក្រសួងផែនការនិងរដ្ឋបាលថ្នាក់ក្រោមជាតិនៅក្នុងនោះមនុស្សចាស់ដែលមានអាយុចាប់ពី60ឆ្នាំឡើងប្រមាណជាជាង 386,000 នាក់ទទួលបានការឧបត្ថម្ភសាច់ប្រាក់ទាំងអស់នេះហើយទន្ទឹមនឹងនោះដែរកម្ពុជាក៏ស្ថិតនៅក្នុងបរិការនៃការរាតត្បាតជំងឺ COVID-19 ក៏ដោយក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៅតែបន្តចូលរួមចំណែកយ៉ាងសកម្មនៅក្នុងការអនុវត្តនូវគោលនយោបាយជាតិស្តីពីមនុស្សចាស់ឆ្នាំ 2017-2030 ហើយគោលនយោបាយជាតិប្រជាជន 2016-2030 និងក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គម 2016-2025 ឲ្យមានលក្ខណៈល្អប្រសើរតាមរយៈការរៀបចំផែនការសកម្មភាពឆ្នាំ 2021-2025 នៅក្នុងនោះដែររាជរដ្ឋាភិបាលក៏បានដាក់ចេញនូវយុទ្ធសាស្ត្រស្តីអំពីការអភិវឌ្ឍប្រព័ន្ធសុខាភិបាលសង្គមនិងនយោបាយស្តីអំពីមនុស្សចាស់ដែលបង្ហាញយ៉ាងច្បាស់អំពីការយកចិត្តទុកដាក់ខ្ពស់ចំពោះមនុស្សវ័យចាស់ជាពិសេសមនុស្សវ័យចាស់ក្រីក្រឲ្យមានលក្ខណៈជីវភាពល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃហើយនៅក្នុងនោះដែរលោកទុំវរាបាទទុំវីរាដែលជានាយកប្រតិបត្តិនៃអង្គការមនុស្សចាស់កម្ពុជាថ្លែងថាបញ្ហាប្រឈមដែលមានការកើតឡើងចំពោះមនុស្សចាស់គឺការកើតឡើងនៅប្រជាជនវ័យចាស់ជាបញ្ហាប្រឈមជាសកលដែលកំពុងតែកើតឡើងនៅលើពិភពលោកហើយនៅក្នុងឆ្នាំ2015ពិភពលោកមានមនុស្សចាស់ដែលមានវ័យ60ឆ្នាំឡើងទៅប្រមាណជា1000លាននាក់បាទទីសកលណាបាទហើយចំនួននេះនឹងមានការកើនឡើងពីមួយជាលំដាប់បាទនៅក្នុងឆ្នាំ2050ខាងមុខការកើនឡើងនៃចំនួនប្រជាជនវ័យចាស់បាទជាឥទ្ធិពលច្រើនដូចជាធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធសន្តិសុខសង្គមដូចជាការធានារ៉ាប់រងសង្គមនិងសោធននិវត្តនិងបញ្ហាគ្រប់គ្រងគ្រួសារសង្គមដែលមានស្រាប់នៅក្នុងការចំណាយនៅក្នុងនោះក៏ចំណាយដល់វិស័យសុខាភិបាលកំណើនសេដ្ឋកិច្ចពាណិជ្ជកម្មនិងការធ្វើចំណាក់ស្រុកផងដែរហើយជាមួយគ្នានេះកម្ពុជាក៏ប្រឈមនឹងការកើនឡើងនៃចំនួនមនុស្សចាស់ដូចគ្នាបើយោងទៅតាមរបាយការណ៍ជាតិជំរឿនឆ្នាំ2019កម្ពុជាមានប្រជាជនវ័យចាស់ 8.9% គឺមានប្រមាណជា 1.38
លានអ្នកដែលត្រូវព្យាករថានឹងមានការកើនឡើងរហូតដល់ 16% នៅឆ្នាំ2040និងរហូតដល់ 25% នៃប្រជាជនសរុបនៅឆ្នាំ2050ផងដែរបាទអញ្ចឹងការគិតគូរពីមនុស្សចាស់គឺជារឿងដែលសំខាន់ណាស់ពីព្រោះធម្មតាអ្នកដែលកំពុងតែធ្វើការរៀបការឬក៏ធ្វើការនៅក្រុមហ៊ុនផ្សេងផ្សេងការគិតគូរអំពីបញ្ហាមនុស្សចាស់គឺដូចគិតគូរអំពីសុខភាពរបស់ខ្លួនយើងអញ្ចឹងឥឡូវនេះយើងស្ថិតនៅក្នុងវ័យមួយដែលហៅថាវ័យ40 30កំពុងតែធ្វើការហើយក៏មានមុខដំណែងមួយថាអាចថានឹងចាត់ចែងអ្វីមួយបាននៅក្នុងមុខងាររបស់ខ្លួនដូចតែបង្កើតឲ្យមានមណ្ឌលផ្សេងផ្សេងការអប់រំផ្សេងផ្សេងមណ្ឌលថែទាំសុខភាពមនុស្សចាស់ការគិតគូរអំពីសុខភាពមនុស្សចាស់កន្លែងហាត់ប្រាណដូចគិតគូរពីតែខ្លួនឯងភ្លេចខ្លួន10ឆ្នាំទៀតឬ20ឆ្នាំទៀតយើងធ្លាក់ចូលដល់ក្នុងវ័យហ្នឹងដែរបើយើងមិនស្លាប់បាទបើអ្នកដែលមានការងារហ្នឹងគាត់មិនស្លាប់ទេគឺត្រូវតែអត់រួចពីចាស់ជរាហ្នឹងទេវ័យចាស់ហ្នឹងទេអញ្ចឹងការគិតគូរអំពីកន្លែងហាត់ប្រាណដើម្បីឲ្យមនុស្សចាស់នេះពេលនេះគឺដូចគិតគូរពីខ្លួនឯងដល់ពេលដែលយើងមានវ័យធ្លាក់ដល់កម្រិតហ្នឹង60ឆ្នាំឡើងទៅយើងមានកន្លែងហាត់ប្រាណស្រាប់ដូចគ្នាអញ្ចឹងដែរបាទនេះជាការគិតគូរមួយរបស់រាជរដ្ឋាភិបាលកម្ពុជាបាទក្រោមការដឹកនាំរបស់ឯកឧត្តមហ៊ុនម៉ាណែតបាទអរគុណទស្សនិកជនជាទីគោរពកម្មវិធីនៅក្នុងវគ្គនេះសូមពេលវេលាសម្រាប់បន្តិចសិនវគ្គក្រោយជួបគ្នាសារជាថ្មីជាមួយនឹងព័ត៌មានសំខាន់